កូនជួបលាទៅធ្វើការសិនឯម៉ែអើឲ្យប្រយ័ត្នប្រយែងផងណាអាបងនេះត្រូវមើលប្អូនឲ្យល្អណាលឺនៅបាទម៉ែតែបើមិនអូនមានសង្សារញ៉ៃញ៉ៃខ្ញុំមិនដឹងទេណាម៉ែយីម៉ាចៅរបស់យោអញឲ្យហៃមើលប្អូនណាបាទម៉ែខ្ញុំដឹងហើយថាខ្ញុំមើលតែខ្ញុំមើលអញ្ចឹងខ្ញុំមិនដាច់វាបាត់តាផងអូម៉ែខ្ញុំធំហើយខ្ញុំចាំមើលថែខ្លួនឯងហើយគិតតែពីម៉ែទៅម៉ែនៅផ្ទះមើលថែសុខភាពខ្លួនឯងផងណាអើម៉ែដឹងហើយទៅចុះណាក្រែងឡានគេចាំបាទម៉ែណែអូនណាពេលទៅដល់អំពេញសក់អាណាក្បាលហ្នឹងណាហើយចុះសក់ម៉ែនឹងសក់ខ្ញុំមានជាប់គ្នាតាំងពីកាលសក់ម៉ែនឹងក្បាលម៉ែនសក់ខ្ញុំនឹងក្បាលខ្ញុំហ្នឹងហើយអញមកកញ្ញោឥឡូវអញចង់និយាយថាសក់អាណាក្បាលហ្នឹងណាបងអូនឯងរស់នៅដល់បងអូនឯងបងណារស់នៅដល់បងអត់ពាក់ព័ន្ធគ្នាទេស្មាតតែខ្ញុំចង់ពាក់ព័ន្ធមួយថ្ងៃចង់ងាត់ទៅនោះខ្ញុំធ្វើល្អនិយាយល្អមួយថ្ងៃហ្នឹងនៅទៅមុខម៉ែទេព្រោះខ្ញុំហ្នឹងមិនចង់ឲ្យម៉ែពិបាកចិត្តអើអញនេះក៏ដូចគ្នាមានប្អូនស្រីមិនចេះធ្វើអីដូចឯងអញណាចង់មានងាប់ហើយអត់ថាទៅខ្ញុំក៏មិនចង់មានបងដាក់បងឯងដែរខ្ជិលក៏ខ្ជិលញ៉ាស្រីក៏ប៉ិនញ៉ាស្រីក៏មិនចេះធ្វើដែរអើបើអញ្ចឹងល្អហើយកៅនេះកាន់ខ្លួនឯងអញមិនកាន់អាបងលោកបៀតនាក់លោកតៅអញ្ចឹងអានេះអញ្ចឹងអានេះណានេះធ្វើស្អីម្នាក់ឯងនោះខ្ញុំជឿហើយអ្នកខ្ញុំជឿហើយលុយលុយណានេះហ្នឹងឈួតទៅដឹងនិយាយម្នាក់ឯងអីម្នាក់ឯងហ្នឹងហ៎ណានេះណានេះហើយធ្វើអីនោះអ่ะអ្នកបុផាខ្ញុំមានធ្វើអីខ្ញុំអង្គុយលេងបៀជាមួយអ្នកជិតខាងហ្នឹងណាហើយញ៉ាំអញទៅណាណងលេងបៀជាមួយអ្នកជិតខាងជួយមកខ្ញុំមកឃើញអ្នកជិតខាងអញ្ចឹងឬមួយក៏លេងជាមួយខ្មោចអូខ្ញុំទៅស្រែហ្នឹងណាអ្នកអត់ទៅស្រែទេអីខ្ញុំមិនទៅទេអ្នកព្រោះថាកូនខ្ញុំនេះគឺធ្វើការនៅក្នុងពេញអស់ហើយកូនខ្ញុំបាត់5ខែមិនឲ្យខ្ញុំនេះធ្វើការងារធ្ងន់ទេចាអ្នកអញ្ចឹងខ្ញុំទៅសិនអីឈប់មានកាយអីទៀតមែននេះនេះឯងមិនសួរខ្ញុំទេថាកូនខ្ញុំទៅប្រុងពេញធ្វើការងារអីគេបាត់ឯងមិនសួរខ្ញុំទេចាំខ្ញុំនេះប្រាប់កូនខ្ញុំធ្វើការក្រុមហ៊ុនប្រាក់ខែ1000ដុល្លារថាម៉េចប្រាក់ខែ1000ដុល្លារនេះនេះហើយការងារអីដែរហើយក្រុមហ៊ុននេះទៀតអត់ខ្ញុំចង់ឲ្យកូនខ្ញុំទៅធ្វើការងារដែរព្រោះថាកូនខ្ញុំហ្នឹងវានៅផ្ទះវាមិនដែរធ្វើការងារអីទេក្រៅពីដើរលេងដើរផឹកហើយខ្ញុំហ្នឹងចង់ឲ្យវាមានការងារដែរនេះអូមិនដៃទេអ្នកបុផាចាំខ្ញុំនេះទេសួរអូនមីអូនសិនបើកន្លែងវារើសអ្នកធ្វើការចាំខ្ញុំនេះប្រាប់អ្នកតាមក្រោយចាស់អ្នកបើសិនជាកូនខ្ញុំបានធ្វើការងារដែរខ្ញុំមិនភ្លេចកូនអ្នកនិងកូនអ្នកទេហើយអ្នកកូនស្រីអីទៅអ្នកភូមិជាមួយគ្នាតើបើមានអីជួយបានក៏ជួយគ្នាទៅអូយឈឺចង្កេះឈឺខ្នងដល់ហើយវៃអូយអូយតើស្ដាល់ចាំជួយតាអូមិនបាច់ទេដឹងអីអត់អីតាអរគុណហើយមីនាងមីនាងអ្ហាតាឮមកថាកូនមីនាងឯងនេះទៅធ្វើការនៅភ្នំពេញបានប្រាក់ខែរពាន់រពាន់ហីពាន់ពាន់អីទៅតាពីអ្នកបងប្អូនហ្នឹងមួយខែ2000ហ្នឹងណាហើយហ្នឹងមិនពាន់ទេមីកូនហើយកូនមីកូនឯងនេះធ្វើការងារអីតានេះចង់ទៅដែរហុយតាអើយចាស់អញ្ចឹងកែយកទៅតាអឺស្ដាយបាត់តាអាឡូកូនអាឡូម៉ែកូនរកការងារបានធ្វើនៅបានហើយម៉ែអូយអញ្ចឹងធូរទ្រង់ម៉ែបន្តិចម៉ែនេះខំប្រាប់អ្នកភូមិថាកូនធ្វើការងារក្រុមហ៊ុនបានប្រាក់ខែរពាន់ហាក់ម៉ែមិនក៏ម៉ែទៅប្រាប់គេអញ្ចឹង
ម៉ែណែម៉ែបងអញប្រាប់គេអញ្ចឹងអត់ខ្លាចគេសាច់ចំអល់ម៉ែទេហូយបើកូនអញមិនមាត់ម៉ែមិនមាត់មានតែគេដឹងប្រឹងធ្វើការតាកូនប៉ណ្ណឹងបានហើយហើយគិតទៅអាសំណាងកូនអញមួយថ្ងៃមួយថ្ងៃគិតតែដើរលេងដល់ប្រឡប់មកចូលផ្ទះវិញហើយថាដាក់ឈ្មោះវាអាសំណាងហ្នឹងឲ្យវានាំសំណាងដល់អញតែចៃដន្យអីវានាំទៅចង្រៃមកឲ្យអញសុំតែដាក់ឈ្មោះវាអាចង្រៃតាម៉ែអូអាក្រោកអេអាលបាយោអញពីរៀបនោមណាហើយជិះម៉ូតូអត់ណាអញឯងហើយហើយញ៉ាប់ទៅណា Sorry ម៉ែខ្ញុំប្រញាប់ពេកអើហើយចុះហើយនេះប្រញាប់ទៅណាហេម៉ែល្ងាចហ្នឹងពូម៉ាក់ខ្ញុំវាជប់លៀងហើយខ្ញុំនេះអត់លុយទិញស្រាផឹងខ្ញុំថាមិនសុំម៉ែហ្នឹងស្អីគេសុំអូយម៉ែហែងទៅមើលកូនណានេះតគេធ្វើការបានប្រាក់ខែរពន្ធមានដាលេងអត់កំណត់ទីហែងចឹងតែអាកូនអត់កំណត់ម៉ែខ្ញុំកូនម៉ែឯងបើខ្ញុំអត់កំណត់ម៉ែឯងកូនកំណត់ដែរអាខ្នៅអូយខ្ញុំនិយាយតែការពិតសនហ្នឹងអាម៉ែហ៊ឺយអាខ្នាំងអញទ្រាំបានជាមួយហែងតែឲ្យទៅធ្វើការងារអីក៏មិនទៅធ្វើការអីក៏មិនទៅហ៊ឺយអូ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 យហ៊ឺយម៉ែរបស់យននេះបានតែផឹកឲ្យនឹងស៊ីបងបងលឺថាថ្ងៃនេះច្វាយស្រីមកច្វាយស្រីមកហើយច្វាយស្រីនឹងស្អាតអត់ស្អាតបងគាត់ថឹមទាំងលើកំមុំទៀតផងនៅកំមុំហើយឥឡូវគាត់កំពុងតែប្រកាសរើសប្តីណាបងប្រកាសរើសប្តីអាបងដាក់ពាក្យអូអើបងគិតថាអញ្ចឹងដែរហ្នឹងណានោះនោះតកែស្រីមកហើយវើយអូយក្តៅអានេះកម្មកតទាំងឡាយចាអូយអូនជាមនុស្សស្រីកំរឃើញអូនចង់ស្អាតចង់ល្អសម្រាប់ខាងក្រៅអូនល្អដាញ់គេឆ្នាំនេះគ្មានអ្នកប្រៀបនឹងអូនទេអូយដូចតោអីស្អាតសងអីអូយអាអូនតើសាថាចៃស្អាតមែនមែនម៉ាអូនហៅខ្ញុំឯងចៃចាអូយដឹងតែចប់បោះតកាយយើងជិះមិនខានបងក៏គិតអញ្ចឹងដែរណាអូយចៃស្អាតម្លេះអាអូនឯងក៏ដូចគ្នាដែរចៃស្អាតអញ្ចឹងគូប្រេងជាមួយខ្ញុំអីច្បាស់កាលែតអាអូនឯងទៅសើចៃអញ្ចឹងយ៉ាលុយចៃខ្លះអូយកាត់ជិះបាន1000ដុល្លារជាមិនខានទេអញណេះ5000ខ្មែរយើងហ្នឹងណេះអរគុណឯចៃអឺអូយអាអូននេះល្មមខ្លែមដាក់បងតើកាតើកាសំមុខតាបងឃើញអ្នកមានបានអាឡូកូនបានម៉ែកូនបានបើកលុយនៅបានហើយម៉ែអញ្ចឹងកូនមកលេងម៉ែថ្ងៃណាម៉ែចាំមើលពីថ្ងៃទៀតទៅម៉ែអញ្ចឹងប៉ណ្ណឹងបានហើយកូនបាទម៉ែអឺអ្នកនីតអ្នកនីតអើយអូនៅផ្ទះល្មមអ្នកទៀវទៅណាណងអូខ្ញុំថាមកខ្ចីលុយអ្នកហ្នឹងណា
ឬថាកូនអ្នកនេះទៅធ្វើការនៅភ្នំពេញបានលុយពាន់ពាន់មិនអញ្ចឹងហ៎ហើយអ្នកឲ្យខ្ញុំខ្ចីអត់ចាអ្នកគឺអីទៅអ្នកឲ្យខ្ចីមែនទេព្រោះថាខ្ញុំលឺថាអ្នកនេះនេះចិត្តល្អខ្លាំងណាស់អូអ្នកឲ្យខ្ចីតើចាអ្នកខ្ចីលុយប្រមាណអូអត់ខ្ចីច្រើនទេអ្នកគឺ5000ដុល្លារហ្នឹងណា5000អត់អីទេអ្នកហើយយកថ្ងៃណាមានយកថ្ងៃណាអ្នកគឺយកថ្ងៃនឹងឯងបានអត់គឺប្រហែលមិនអីទេអ្នកបើកូនអ្នកឯងធ្វើការម្នាក់មួយខែ1000 2អ្នក2000បាត់ទៅហើយគិតទៅហ៎កូនអ្នកនេះឯងនេះល្អយសែនល្អកូនខ្ញុំហ៎ក៏បានប្រហែលតែកូនអ្នកឯងមិនដឹងជាលោយ៉ាងណានោះទេប៉ុន្តែមួយមួយកើតមកគ្មានកំណើតអ្នកនេះឯងនេះមិនដឹងធ្វើបន់យ៉ាងម៉េចនោះទេតើបានកូនណាល្អល្អយ៉ាងហ្នឹងអ្នកនេះឯងនេះប៉ិនបដៅកូនខ្លាំងណាស់កូនខ្ញុំដល់កលងធន់ហ្នឹងណាអញ្ចឹងណៅចាំបន្តិចចាំខ្ញុំឡើងយកលុយមកឲ្យអ្នកនេះនេះប៉ិនជាស្រួលផងគេមែនបើចូលតែបន្តិចបានលុយខ្ចីស្រួលណាស់អ្នកលុយហើយកិត្តការអត់អ្នកកិត្តការធ្វើអីអ្នកអ្នកភូមិឯងតើអូយអរគុណហើយណាអ្នកបើអញ្ចឹងខ្ញុំទៅវិញសិនហើយណាចាអ្នកចាយចាយសម្រាប់ខ្ញុំរហូតអញ្ចឹងចាយគិតអីលើខ្ញុំមែននេះចាយមើលអូនឯងដល់ថ្នាក់ហ្នឹងហើយអូនឯងនេះអត់ដឹងថាចាយគិតអីចំពោះអូនឯងទៀតរអត់ដឹងផងចាយគឺចាយណែស្រឡាញ់អូនឯងហ្នឹងស្រឡាញ់ចាហើយបាអូនឯងប្រងទៅជាមួយចាយចាយឲ្យអូនឯងនេះមកយក10ដុល្លារណា10ដុល្លារតិចពេកហើយចាយ20ឡើងតិចទៀតមក3ឡើងបន្តិចទៀតមកចាយ4តិចទៀតមកចាយ5ឡើងបន្តិចទៀតមក6អើយតិចទៀតមកចាយ7តិចទៀតមកចាយ8តិចទៀតមកចាយ9តិចទៀតមកចាយ100យ៉ាងម៉េចព្រមអត់ចាយគ្រាន់តែរាវតិចតិចទេណារាវចាអូខេចាយណែមអូនឃើញហើយឃើញហើយនេះនេះអីគេហ្នឹងអីគេហ្នឹងអបងបានលុយនោះមកពីណាហ្នឹងហេបងបានមកពីណាមិនសំខាន់សំខាន់បងមានលុយអីម៉ែមិនដូចជាឯងទេសង្ស័យតើទៅដូចជាមួយតកែស្រីពុកដូចមិនសាញ់ទៅដឹងវាជារឿងរបស់បងប្តីអុយហើយនេះជាពីណាគេហ្នឹងកុំប្រាប់ឯសោះណាថាជាសងសាប្តីអូអត់ទេនេះជាប្អូនបងតើជម្រាបសួរបងថ្លៃមីកអូនណែយកលុយ500ដុល្លារយកទៅចាយទៅណាអញដេកជាមួយអញតែ100អូយអរគុណហើយបងថ្លៃបងថ្លៃឯនេះស្អាតដូចសិនដឺឡាទៅសិនហើយណាបងប្តីតោះវៃឡើងទៀតណាមកអូអាយអូស្បស្កាមកយីម៉ែអូយកូនប្រុសកូនស្រីម៉ែចូលមកកូនស្នៀងហើយចូលមកចាម៉ែណាម៉ែលុយអើល្អហើយណាកូនហើយអូយអាស្នេហ៍ម៉ែខ្ញុំជឿមកថ្ងៃមួយថ្ងៃគិតតដល់ហើយកូនអ្នកនេះមកលេងស្រងណៅណៅហាញ់មកកូនកែធ្វើការងារប្រាក់ខែមួយខែបានរពាន់រពាន់អូយចេះតែមានណាម៉ែរាប់បានមួយខែរពាន់ឯណាស្លៀកពាក់អញ្ចឹងមកលេងស្រុកហ
បើគេរាប់បានមួយខែរពាន់គេស្លៀកពាក់លុយចាយម្លេងស្រុកមិនអញចាញ់បោកឃោសនាគេហើយអាអាខ្នែងហើយនិយាយអញ្ចឹងដូចជាត្រូវតិចអ្នកនេះនឹងបោកអញទៅដឹងហ្នឹងហើយមិនអញចាញ់បោកគេហើយអ្នកនេះនិយាយអញ្ចឹងថ្ងៃមុនកូនឯងមកលេងផ្ទះហើយចាណែអ្នកនេះនេះកូនអ្នកនេះឯងធ្វើការបានប្រាក់ខែរពាន់មែនអត់មានតានេះតែថ្ងៃមុនខ្ញុំឃើញមកលេងស្រុកស្លៀកពាក់កត្រេកកត្រាកត្រេកកត្រាអញ្ចឹងសោះដូចមិនសមណាធ្វើការបានប្រាក់ខែរពាន់សោះមានអីនេះមើលទៅដូចមិនតនងសោះអ្នកឯងក៏ហក់ពួកខ្ញុំទេអីអឺមកពីកូនខ្ញុំវាស្រាយលុយនឹងណាអាឡូកូនចាម៉ែថ្ងៃក្រោយពេលកូនឯងមកលេងផ្ទះស្លៀកពាក់ឲ្យលុយលុយកុំឲ្យអ្នកភូមិនេះគេប៊ូលូចាម៉ែចាំខ្ញុំទៅលើក្រៅខ្ញុំស្លៀកពាក់ឲ្យលុយលុយកុំឲ្យអ្នកភូមិនេះប៊ូលូមកអើងហើយថៃនឹងអ្នកនេះបាច់ជំនុំពួកខ្ញុំនេះមកចាំងគ្នាអញ្ចឹងចាំតិចទៀតទៅកុំក្តឹងតែហើយនឹងម៉េចសួរអញអញមិនដឹងម៉ែខ្ញុំមកដល់ហើយម៉ែអើយអ្នកនេះនេះអ្នកឯងនាំពួកខ្ញុំមកមើលព្រៃកតោងខៀវមែនទេមែនហើយមីងកូនណាហើយពីណាណងម៉ែជំរាបសួរម៉ែក្មេកម៉ែនេះប្រពន្ធខ្ញុំហ៎ម៉ែហាប្រពន្ធហើយអូយនេះនេះម៉ែកុំតន់អាស្លប់ប្រពន្ធខ្ញុំនេះជាតកែខ្ញុំហ៎ម៉ែមានហើយម៉ែក្មេកម៉ែក្មេកចាចង់បានលុយប្រមាណនេះលុយប្រមាណក្អាយមិនយល់ទេមកដូចព្រៃអូយអ្នកនេះតាមានអាក្រក់ឯណាស្អាតតើមែនហើយអ្នកនេះមើលមកដូចសិនដុល្លារមែនហើយមីងមើលណោឡើងស្អាតតែបើមិញអញមិនអោយកូនញ៉ាញ់យកខ្ញុំនេះយកក៏បានដែរអត់ទេអត់ទេកូនភាសាអញអើអូស្អាតមែនតើនេះកូននេះល្អកូនមកយូរយូរទៅតែឃើញស្អាតចុះប្រពន្ធខ្ញុំហើយរឿងអីអនម៉ែចាំមកអូនចាំមកជំរាបសួរមីងមីងណែអ្នកម៉ែមួយចំណែកនេះគឺជារបស់អ្នកម៉ែចំណែកឯមួយសន្លឹកមួយសន្លឹកនេះគឺជារបស់មីងមីងណែមីងម៉ាច់អ្នកទាំងអស់គ្នាជឿនៅថាកូនខ្ញុំនេះប្រាក់ខែពាន់ពាន់ជឿហើយជឿហើយមីអូនតើតែអញ្ចឹងឯងបានជឿម៉ែណាបងយ៉ាងម៉េចដែរពួកមីងមីងកែស្លៀកពាក់គេប៉ុណ្ណឹងឈប់បូលូណៅឈប់ហាយខ្មួយខ្មួយឯងណាស្អាតក៏ស្អាតចិត្តល្អក៏ចិត្តល្អតែខ្មួយឯងក៏អញ្ចឹងដែរមានណៃហើយខ្មួយខាងណេះក៏ស្អាតល្អអញ្ចឹងអ្នកទាំងអស់គ្នាយកលុយនេះទៅចាយគ្នាទៅណាអូយបើយើងទៅផ្ទះអូទៅទៅទៀតហ៎ម៉ែល្ងាចនឹងបានអីហូបបាយគេយកលុយទៅឲ្យនោះអំបិលបុកអើយនេះជាកន្លែងណាអញ្ចេះវិញកន្លែងនេះដូចធ្លាប់ស្គាល់អើយអើយអ្នកណាមកឈរអីត្រង់នេះហើយថែមទាំងស្លៀកឈុតបុរាណទៀតផងអើយ
ខ្មោចអូយមិនក៏រត់មិនរួចចោលអញ្ចឹងឯងចង់បានកំណប់ទេបើឯងចង់បានយើងនឹងឲ្យអាយកំណប់បាត់បាត់លោកម្ចាស់គឺខ្ញុំចង់បានបើឯងចង់បានកំណប់យើងនឹងឲ្យឯងតែឯងត្រូវតែធ្វើរឿងម្យ៉ាងដើម្បីយើងរឿងអ្វីទៅលោកម្ចាស់យប់នេះឯងមកយកកំណប់នៅទីនេះមកតែត្រូវចាំត្រូវតែមានធូប5បាយសម្ល5ហើយត្រូវធ្វើបុណ្យនៅទីកសលឲ្យយើងបើមិនអញ្ចឹងទេឯងគ្មានថ្ងៃបានកំណប់នេះឡើយហ៊ឹមលោកម្ចាស់បាត់តាហើយលោកម្ចាស់ហើយអីស្រីលោកម្ចាស់ទៅផ្ទះនឹងអត់អីម៉េចនេះធ្វើម៉េចកំណប់ហ៎កំណប់អីញ៉ាកុំមកលឺពេកប្រយ័ត្នអ្នកជិតខាងគេលឺអស់ទៅអូសុំតោឯងមុននឹងខ្ញុំវាភ្ញាក់ផ្អើលពេកហើយសពឯងនឹងច្បាស់អត់គឺច្បាស់ 100% ណាឯងហើយលោកម្ចាស់នោះថែមទាំងសុំបាយ5ទូក5ហើយនឹងសុំបន្តទឹកកសលឲ្យបើមិនអញ្ចឹងទេយើងមិនបានកំណត់នោះទេឯងអូទំនុកឯតាឯងបើអញ្ចឹងទៅថ្ងៃណាគឺទៅយប់នេះណាឯងឯងប្រញាប់ទៅធ្វើបាយសម្លទៅណាបានឯងអីយ៉ាអ្នកលុយអ្នកតាបានកំណត់ចង់យកតែម្នាក់ឯងណោះចាំមើលណាអាសង្ហាទៅតាមវាយយោយុបនេះអីលឿនមកអីអញត្រូវទៅតាមឲ្យទាន់ខ្លាចនឹងឯងលោកម្ចាស់ពេលនេះខ្ញុំនឹងប្រពន្ធបានធ្វើតាមអ្វីដែលលោកម្ចាស់បានសុំហើយបើតែឯងដល់ទៅអូយបាយជាកំណប់របស់វានៅទីនេះហើយអីណាអីមិនកុំឃើញសោះអញ្ចឹងតែមើលតែនិយាយទៅឯងនិយាយឈ្មោះអីមិនជាគ្មានអីទេឯងអូយនេះទៅហើយអញអើយឯងមើលណោអូយមីមីច្រើនណាស់ឯងអូយមែនឯងមីមីនោះត្រកាយជារបស់អញអរគុណហើយលោកម្ចាស់ចាំពួកខ្ញុំនេះធ្វើបុណ្យឧទ្ទិសកុសលឲ្យតែអីតើអូយពីតោះហើយតាម៉ៃលឿនអូយ
ពួកវាសន្លប់អស់ហើយមីអញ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 តែប៉ុណ្ណេះអញខ្លាចទៅជាអ្នកមានលែងក្រទៀតហើយហ៊ុយអញជាណាមកឈប់បែងផ្លូវយើងហ្នឹងស្លាប់ទៅអឯងចង់បានកំណប់របស់អ្នកដតីអូយយើងខ្វាត់ទេកំណប់ត្រូវតែជារបស់យើងចង់រត់ផងអេអ៊ីតើមកនេះយើងមិនអាចឲ្យទៅអ្នកណាបាននោះទេវាត្រូវតែជារបស់យើងមានអារម្មណ៍ថាព្រឹកសបុយណាវើយឬមួយក៏អើយក្បោយក្បោយក្បោយអញមិនរកអីអញមិនរកអីហាយើងមករកកំណប់របស់យើងឲ្យកំណប់របស់យើងមកយើងវិញមកឆាប់ឲ្យមកយើងមកឲ្យមកយើងមកអូយវាទៅបាត់ហើយវាទៅបាត់ហើយយើងនៅលើផ្ទះវាមិនហ៊ានធ្វើអីយើងនោះទេព្រោះថាផ្ទះរបស់យើងមានជំរាបផ្ទះការពារមីយើងមីយើងអូយមីយើងស្មានថាអ្នកណាយកមីយើងទៅណាបាត់ហើយមីយើងអូយអូយបាត់មីយើងទៅណាហើយអូយមិនក៏សត្វតែដង្កូវអញ្ចឹងមិនពិតទេមិនពិតទេអូយមីយើងមីយើងមីយើងបាត់ទៅណាអាយអុយអាខ្មោចសិទ្ធិឯងគិតថាយើងខ្លាចឯងមែនទេឯងយកមីជាងលាក់យើងនឹងសម្លាប់ឯងយើងជិះសម្លាប់ឯងជាមនុស្សលោភលន់ឯងមិនសមរស់នោះទេអាខ្មោចសិទ្ធិមនុស្សលោភលន់ត្រូវតែស្លាប់ចង់ខ្លាំងជាមួយណាមួយខ្លាំងមកខ្លាំងជាមួយសង្ហាទៅមិនរួចទេអូនអូនអូយនេះតែយើងតាម៉ែណែបងហេតុអីក៏យើងមកដល់ទីនេះអញ្ចឹងក្រោយយប់មិញយើងទៅយកកំណប់ហីម៉ែណែយប់មិញយើងទៅយកកំណប់ពេលដែលយើងមកមានអ្នកវាយយើងពីក្រោយម៉ាញ់លឿនឈប់អូពួកអូបងចាំហើយយប់មិញបងមើលមិនសូវច្បាស់នោះទេតែបើតាមមើលទៅដូចជាសង្ហា
ចុះបាមិនមែនបោះសង្ហាវិញនោះបងឯងគិតធ្វើយ៉ាងម៉េចចុះយើងមានបាត់តរោះរឿងវាណាបងគ្រាន់តែចង់តាមដានវាតែព្រោះបងនេះសង្ស័យវាណាបានអញ្ចឹងមានតែតាមនោះសិនទេបងអូយអូយក្តៅជួយយើងផងអូយលោកម្ចាស់មានណាធ្វើអីលោកម្ចាស់មិនហើយលោកម្ចាស់ហេតុអីក៏លោកម្ចាស់មានសភាពបែបនេះអូយគឺជាវាអាសង្ហាបោះសង្ហាមែនហើយគឺជាវាវាមានខ្សែកព្រះយើងធ្វើអីវាមិនបាននោះទេពួកឯងឆាប់ទៅលួចពីវាមកយើងនឹងចាត់ការវាដោយខ្លួនឯងមនុស្សអាក្រក់ដូចជាវាសំតែងัวលោកម្ចាស់លោកម្ចាស់អូនឃើញទេបងថាអាសង្ហាគឺអាសង្ហាអាសង្ហានេះធ្វើជាលប់លឹងខ្លាំងណាស់វាហ៊ានធ្វើអញ្ចឹងដាក់ពួកយើងហើយថែមទាំងធ្វើបាបលោកម្ចាស់ទៀតផងអូនមិនស្មានថាបងសង្ហាក៏ហ៊ានធ្វើអញ្ចឹងសោះក៏ទុកសេះក៏អញ្ចឹងយើងយកបានហើយបងមានកំណត់មួយអ្នកណាអ្នកណាធ្វើអីក្រាបតែយើងណាហ៊ុយខ្សែក៏ព្រះមិនឃើញអីផងរួចទៅយើងតែយើងមនុស្សអាក្រក់ដូចឯងសំតែងัวលោកម្ចាស់ហេតុអីក៏លោកម្ចាស់សម្លាប់វាបែបនេះព្រោះតែវាជាមនុស្សអាក្រក់មនុស្សលោភលន់ដូចវាសំតែងัวបែបនេះតែយ៉ាងណាលោកម្ចាស់ក៏មិនគួរស្លាប់ទេដែរណាពេលនេះយើងឡើងនៅយឹមកំណប់ទៀតហើយមានអ្នកយឹមជំនួសយើងហើយលោកម្ចាស់លោកម្ចាស់លោកម្ចាស់អូនសមល់ខ្មៅចេញពីរូបរាងអសង្ហាអើយអូនវិញ្ញាណអសង្ហាដើរទៅហើយម៉ែអ្នកបងដោយសារតែកំណប់នេះធ្វើឲ្យមនុស្សស្លាប់ម្នាក់ឯងកំណប់នេះគឺជាកំណប់ផ្ដៅកាហាយបើគិតថាយើងយកកំណប់នេះទៅកប់កន្លែងដើមវិញទៅវិញម៉ែណៃអូនក៏គិតអញ្ចឹងដែរអ្វីដែលមិនមែនជារបស់យើងយើងកុំចង់បានឯងយើងវាចង់បានឯងទៀតហើយពេលអ្នកប្ដីប្រពន្ធហ្នឹងអីក៏ល្ងងម្លេះមានមាសប្រាក់នៅដៃហើយអត់ចេះយកទៀនបើថាមិនយកទុកឯងជាអ្នកយកក្បែនយើងនឹងប្រពន្ធសុកចិត្តរត់ដឹកកម្លាំងញាឈាមខ្លួនឯងវិញក៏បានតើអូនយកទៅកប់យកទៅកប់អញទៅតាមអ
មកដាក់មកអូនអើយកំណប់នេះត្រូវតែជារបស់អានអានមិនយកអត់ទៅកំណប់កំណប់កំណប់អាសង្ហាយើងនឹងប្រពន្ធបានដុតសម្លៀកបំពាក់អតិកសាលដល់ឯងសង្ឃឹមថាឯងនឹងឆាប់បានទៅចាប់កំណើតទៅចុះមែនហើយបងសង្ហាបងចង់បានចាំទីទៀតឯណាតិគុនអើយតិគុនតិគុនស្រីស្អាតបានមកដល់ទីថៃណាចាតែងម្ដងហ្វ្រីថា5ខ្សែតតិគុនអើយតិគុនអូយណាស់ណាមកអង្គុយធ្វើអីត្រង់នេះសង្ស័យតែប្រសាទចង់ចាប់អញបឺតតែដឹងអូយគឺខ្មោចខ្មោចហើយថាមិនខ្មោចអឺបាត់តាបាត់ហើយនេះកំបាច់ឡងអូនអូនខ្លាំងអើយណែអង្គុយខ្មែរអាណាចែកថ្ងៃនោះហើយមានអីគួរខ្លាចទៅមើលសាច់ដុំអាឡងតង់តង់ថាមានអីប្រដៃយើងអូយនឹងតាឯនេះមិនក៏កំណាញ់ម្លេះយើងវាខ្លាចខ្មោចទៅបានជាយើងនេះមកអោបមងលើយសាច់ដុំកង់កង់មែនក៏ចេះខ្លាចខ្មោចដែរវើយមងលើយលេងណៃអើយញ៉ាំលេងញ៉ាំលេងអើយមងលើយអូនខ្លាចខ្មោចមែនណាខ្លាចខ្មោចបងសង្ហាសង្ហាមាសរបស់យើងមាសច្រើនណាមាសយើងទេសំឡេងអ្នកណាណាមាសយើងទេមាសយើងទេហើយខ្មែរសង្ហាហើយហើយនេះមកតាំងពីកាខ្ញុំងាប់តាំងពីពេលណាក៏មិនចាំបាច់ចង់ដឹងដែរឲ្យមៀខ្ញុំមកឲ្យមៀខ្ញុំមកឲ្យមៀមកខ្ញុំវាជារបស់ខ្ញុំអើយអើយនៅបានទៅមៀខ្ញុំមាននេះជាមានរបស់ខ្មោចអញមិនយល់ទេហុយមានអ្នកបុផាឈ្មោះទេយកមាសយកបបោះចោល
មាសមាសនេះជារបស់អញអើយមាសអើយមាសមាសអើយមាសយើងវិញមកសម្លេងណ៎ណាសម្លេងណ៎ណាសម្លេងយើងអើយខ្មោចយើងនឹងសម្លាប់ឯងឈប់អាសង្ហាឈប់អើយបងលើយខ្មោចហេតុអ្វីឲ្យយើងឈប់វាយំមាសយើងយើងត្រូវតែសម្លាប់វាឈប់តើបងសង្ហាអ្វីដែរមិនមែនជារបស់យើងយើងកុំចង់បានអីណាមែនហេបងសង្ហាកុំចង់បានអីដែលមិនមែនជារបស់យើងបងលើយមែនហេសង្ហាឯងកុំចង់បានអីដែលមិនមែនជារបស់យើងនំតែវិនិច្ឆ័យនោះទេឃើញទេឯងវិនិច្ឆ័យម្ដងហើយណាយើងមិនខ្វល់យើងចង់ខ្លាចទៅជាអ្នកមានយើងងាប់ហើយយើងក៏នៅតែចង់បានចង់បានអាសង្ហាតែឯងស្លាប់ហើយឯងមិនអាចយកទ្រព្យសម្បត្តិទៅបាននោះទេឯងកុំឲ្យវិញ្ញាណឯងជាពាក្យកម្មជាងនេះទៀតអីណាមែនហេបងសង្ហាឈប់ត្រឹមនឹងតែនេះបងសង្ហាបើមិនឯងនៅតែធ្វើអញ្ចឹងប្រយ័ត្នមិនបានទៅចាប់កំណើតណាបងអូនបារម្ភបើអ្វីដែលជារបស់យើងទីគង់តែមកជប់យើងទេបងឈប់ត្រឹមនឹងទៅណាអាសង្ហាត្រូវចាំណាកុំចង់បានរបស់អ្វីដែលមិនមែនជារបស់យើងមានហើយអ្នកទាំងអស់គ្នានិយាយត្រូវខ្ញុំខុសហើយខ្ញុំខុសហើយបើអញ្ចឹងខ្ញុំលាអ្នកទាំងអស់គ្នាហើយណាហ៊ឺអាសង្ហាមានទៅបាត់ហើយតើមាសជារបស់អញមីងនេះកុំចង់បានរបស់អ្វីដែលមិនមែនជារបស់ខ្លួនឯងមីងយកទៅទុកកន្លែងដើមមីងទៅប្រយ័ត្នវិនិច្ឆ័យដោយបងសង្ហាណាមានហើយមីងមិញធ្វើលេងតើចាំមិញយកទៅទុកកន្លែងដើមវិញឃើញទេបងប្អូនសេចក្តីលោភលន់នាំឲ្យយើងវិនាសមែនហើយកុំចង់បានអ្វីដែលមិនមែនជារបស់ខ្លួនឯងកាលណាអ្នកណាប្រែអញប៉ាន់ទិញបានកុំចង់បានអ្វីដែលមិនមែនជារបស់ខ្លួនឯងតោះប្តីអីមានប្រកាច់នេះបានប្តីមួយកំណាញ់នោះកំណាញ់ចាំមើលមើលអញទៅយកប្តី20មុខមកអញស្អាតប៉ុណ្ណឹងដែរ